បាទឥឡូវយើងចូលដល់លេខ40ដល់42គឺ40ភូថ40អ៊ីកាជីតើមើលអ៊ីលកូម៉ាជីអានឿនកជឿលកឬស៊ីបស៊ីអូអញ្ចឹងគេថាសូមជ្រើសរើសអ្វីដែលមិនត្រឹមត្រូវបន្ទាប់ពីមើលបាទបន្ទាប់ពីអានអានេះបន្ទាប់ពីអានអារូបភាពខាងក្រោមហ្នឹងបាទអានអត្ថបទខាងក្រោមហ្នឹងអញ្ចឹងអានេះពេលដែលបងប្អូនធ្វើលំហាត់ធ្វើអីមើលសំណួរគេឲ្យច្បាស់បងប្អូនណាមើលអានេះបើគេឲ្យរើសយកអត់ត្រូវបាទនេះយើងរើសយកអត់ត្រូវតែបើយើងអត់បានមើលអាហ្នឹងយើងមកមើលយើងអត់បានមើលសំណួរគេច្បាស់ហើយយើងចាប់ដើមធ្វើរឿងម្ដងគឺខុសអញ្ចឹងរឿងដែលសំខាន់គឺមើលសំណួរស្ដាប់សំណួរឲ្យយល់ពេលដែលយើងយល់ពីសំណួរគេចង់សួរអីហើយចឹងយើងមកបាទមកមើលអត្ថបទហើយនឹងឆ្លើយចឹងយើងមើលនេះគេដាក់នៅនេះបាទគេដាក់នៅនេះដាក់នៅក្នុងនេះគេដាក់ថាឈុគូបាទឈុគូ 동아리 모임 축구 동아리 모임 អញ្ចឹងឈុគូនេះបាល់ទាត់ 동아리 ក្រុមឬក៏ក្លឹប 모임 ការជួបជុំអញ្ចឹងយើងបកមកថាការជួបជុំក្រុមបាល់ទាត់មួយទៀតគេដាក់អីគេអន់ជេបាទអន់ជេបាទន័យថាពេលណាបាទអន់ជេហ្នឹងពេលណា 매주 금요일 저녁 6시 매주 금요일 저녁 6시 យ៉ាង 매주 នេះគឺរាល់សប្តាហ៍បាទរាល់សប្តាហ៍ 금요일 ថ្ងៃសុក្រ 저녁 ពេលល្ងាច 6시 ម៉ោង6អញ្ចឹងម៉ោង6ល្ងាចថ្ងៃសុក្ររៀងរាល់សប្តាហ៍ 어디에서 បាទនៅកន្លែងណាអញ្ចឹងនៅកន្លែងណាបងប្អូននៅ 학교 운동장 បាទ 학교 운동장 កន្លែងហាត់ប្រាណក្នុងសាលាបាទកន្លែងហាត់ប្រាណក្នុងសាលាចម្លើយទាំងអស់គ្នាបាទ 1번 금요일에 합니다 បាទអញ្ចឹងគេធ្វើនៅថ្ងៃណាបងប្អូនគេលេងនៅថ្ងៃណាគឺនៅថ្ងៃសុក្រអញ្ចឹងគេដាក់នៅនេះអីគេ 매주 금요일 저녁 បាទ 6시 អញ្ចឹងត្រូវបាទត្រូវនឹងអត្ថបទក៏ប៉ុន្តែយើងមើលខាងនេះគេឲ្យជ្រើសរើសអ្វីដែលអត់ត្រូវអញ្ចឹងអានេះវាមិនមែនជាចម្លើយទេយើងមកមើលអាណាដែលអត់ត្រូវ 2번 같이 족구를 합니다 ណាសំទោសបងប្អូនលេងជាមួយនឹងមិត្តភ័ក្តិបាទអញ្ចឹងគេដាក់នៅនេះបាទលេងជាមួយនឹងមិត្តភ័ក្តិអញ្ចឹងក៏ត្រូវដែរបងប្អូនចម្លើយហ្នឹងព្រោះ 동아리 បាទ 동아리 គឺក្រុមក្លឹបប្រភេទសិស្សណាទី3 모임은 오전에 있습니다. 모임은 오전에 있습니다. 있습니다. អញ្ចឹង 모임 នេះគឺការជួបជុំ 오전 នេះនៅពេលព្រឹកបានទេចន្លោះពីម៉ោង7ម៉ោង6អីហ្នឹងម៉ោង6ម៉ោង7រហូតដល់ម៉ោង12ហ្នឹងគឺគេប្រើ 오전 ហ្នឹងឯងអញ្ចឹងគេហៅគេការជួបជុំហ្នឹងគឺនៅពេលព្រឹកបាទអញ្ចឹងការជួបជុំនៅម៉ោងប៉ុន្មានបងប្អូននេះ 매주 금요일 저녁 6시 អញ្ចឹងនៅពេលល្ងាចទេអញ្ចឹងអត់ទេចម្លើយនេះគឺខុសបាទអញ្ចឹងបើខុសគេឲ្យយកអាខុសអញ្ចឹងចម្លើយគឺលេខ3ហ្នឹងឯងបាទទី4 학교 운동장에서 만납니다. 학교 운 학교 운동장에서 만납니다. អញ្ចឹងជួបគ្នានៅឯណានៅកន្លែងហាត់ប្រាណក្នុងសាលាបាទអញ្ចឹងគឺកន្លែងនេះក៏ត្រូវដែរបាទនេះ 어디에서 학교 운동장 អញ្ចឹងចម្លើយត្រឹមត្រូវគឺលេខ3បាទឥឡូវយើងចូលដល់41번 បាទ41번 ដែលគេឲ្យជ្រើសរើសនៅចម្លើយដែលខុសដដែលហ្នឹងឯង ជាយើងមើលរូបភាពរូបភាពគេដាក់នៅនេះគេដាក់행복 បាទ 행복 គឺសុភមង្គលឬក៏ថាផាសុខភាព 행복 សុភមង្គល 행복이 있다 បាទមានសុភមង្គលអញ្ចឹងគឹមជីរ៉ាមយ៉ុនបាទគឹមជីបាទគឹមជីរ៉ាមយ៉ុននេះគឹមជីរ៉ាមយ៉ុនគឺមីគឹមជីបាទមីអញ្ចឹងមីគឹមជីនៅនេះគេដាក់អីគេសាំពូនបាទយើងមើលនៅនេះគឺមានចំហាយឡើងមកលើអញ្ចឹងបានន័យថាស្រោក3នាទី 계란이 들어 있어요. 계란이 들어 있어요. អញ្ចឹងគេថាមានដាក់អាពងចូលនៅក្នុងមីហ្នឹងបាទមានបញ្ចូលពងទៅក្នុងមីហ្នឹងបាទចូលសុទ្ធណា 계란 계란 ហ្នឹងគឺពងសុទ្ធហ្នឹងឯងតម្លៃគឺ 1200 វ៉ុន 1200 វ៉ុនអញ្ចឹងតម្លៃគឺ1200វ៉ុនអញ្ចឹងយើងមកមើលចម្លើយទាំងអស់គ្នាទី1បាទ 1번 3분 후에 먹습니다. 3분 후에 먹습니다. អញ្ចឹង3ពូននេះគឺ3នាទី 후에 3ពូន 후에 គឺក្រោយពេល3នាទីបាទអញ្ចឹងចំណាំបងប្អូន3ពូន 후에 ក្រោយពេល3នាទី 먹습니다. អញ្ចឹងថាញ៉ាំក្រោយពេល3នាទីញ៉ាំក្រោយពេល3នាទីអញ្ចឹងអានេះក៏ត្រូវដែរបងប្អូនបាទចម្លើយវានៅនេះគឺ30ពូនបាទអញ្ចឹងបន្តពីស្រស់3នាទីគេញ៉ាំហើយអញ្ចឹងអានេះត្រូវអញ្ចឹងមិនមែនជាចម្លើយទេ 2번 가격은 2,000원입니다. 가격은 2,000원입니다. អញ្ចឹង 가격 នេះគឺតម្លៃ 가격 តម្លៃ 2,000원 បាទគឺ2000វ៉ុនអញ្ចឹងតម្លៃ2000វ៉ុនអញ្ចឹងតម្លៃប៉ុន្មានបងប្អូនគឺ1200វ៉ុនអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺលេខ2នឹងឯងបាទន័យថាវាខុសពីបាទខុសពីអាអត្ថបទដែលគេដាក់ឲ្យហ្នឹងទី3បាទ3000 이라면은 이라면 ស្នា 3번 이라면은 김치 맞습니다. 이라면은 김치 맞습니다. អញ្ចឹងមីនេះគេរសជាតិគឺរសជាតិគីមជីបាទអញ្ចឹងត្រូវបងប្អូនណាគីមជីរ៉ាមយ៉ុនអញ្ចឹងរសជាតិគីមជីហើយ 이라면에 계란이 있습니다. បាទអញ្ចឹងមានអីគេមានស៊ុតបាទនេះមានពងមាន់ហ្នឹងនៅក្នុងមីនេះអញ្ចឹងមានទេបងប្អូននេះ 계란이 들어 있어요. អញ្ចឹងមានអញ្ចឹងចម្លើយតាមតើគឺលេខ2